បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online បាទបងប្អូនអរគ្នាដែលសិក្សាពាក់ព័ន្ធនឹង YouTube សូមចូលមកកាន់ Playlist របស់ Channel សមាគម YouTube កម្ពុជាផ្នែក Computer និងផ្នែកទូរស័ព្ទបងប្អូននៅទាំងអស់គ្នាដែលចិត្តទទួលបានការស្នើសុំរុកលុយអាចចូលមកកាន់ Playlist ពាក់ព័ន្ធនឹង Apply Monetization ហើយបងប្អូនដែលកំពុងតែរក Subscribe គឺចូលមកក្នុងវីដេអូនេះតែម្ដងឬក៏ចូលទៅកាន់ Playlist Promote Channel បាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូនគ្នានឹងគាំទ្រ Channel សមាគមកម្ពុជាដើម្បី Grow Up ទាំងអស់គ្នាពាក់ព័ន្ធនឹងការរក Subscribe បាទអញ្ចឹង Channel ទី1គឺឈ្មោះថា Sam Premier បាទ Sam Premier គឺជា Channel មួយដែលធ្វើអំពីចម្រៀង Creative Commons បងប្អូនអាចចូលទៅកាន់ Channel គាត់បានដែលគេហៅថា Content បរទេសបាទ Content by បរទេសគឺមានបរទេសចូលមើលអញ្ចឹងបងប្អូនខ្លះគាត់ធ្វើថាលោកគ្រូធ្វើម៉េចមានបរទេសចូលមើលអញ្ចឹង Channel Sam Premier គឺជា Channel ល្អសម្រាប់បងប្អូនគ្នាដែល Grow Up ជាមួយនឹង Channel បរទេសទៅពេលដែលបរទេសចូល Comment ក្នុង Channel គាត់ក៏យើងអាច Comment តបន្តទៅគឺយើងអាចទទួលបាននៅ Channel បរទេសចូលមើល Channel យើងហើយបាទតើនេះអញ្ចឹងយើងត្រូវចេះច្នៃប្រឌិតណាយើងយកមួយ channel មក link ទៅកាន100 channel 1000 channel អញ្ចឹងមកកាន់តែពិសេសនៅក្នុង channel Sam Premier ខាងក្រោមបងប្អូននេះសូមចូលមកកាន់ home របស់គាត់បងប្អូននឹងឃើញពាក់ព័ន្ធនឹង channel គាត់ណានេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញនៅ channel គាត់គឺបងប្អូននេះទទួលបាន subscribe បន្តទៀតនៅក្នុង channel គាត់ផងដែរបាទហើយនៅខាងក្រោមទៀតបងប្អូននេះណាអញ្ចឹងចូលតែមួយទេបងប្អូននេះទទួលបានច្រើនមែនតើព្យាយាមភ្ជាប់ទំនាក់ទំនងល្អជាមួយបងសាមពីមែដើម្បីទទួលបាន Subscribe ពីគាត់ផ្ទាល់ទាំងអស់គ្នាណាច្រើនមែនតើពី Channel គាត់បាទ Channel បន្តទៀតគឺឈ្មោះថាធ្វើម្ហូបបាទ Channel ធ្វើម្ហូបគឺជា Channel មួយដែលបង្រៀនបងប្អូននេះក្នុងការចម្អិនអាហារដូចជាធ្វើគ្រឿងសម្លផ្សេងៗមុខម្ហូបផ្សេងៗឆាស្លាវចៀនទាំងអស់ញោមអីបាទនេះគឺញោមណោះបាទអូខេអញ្ចឹងកំភ្លេចណាគាំទ្រទាំងអស់គ្នានៅ Channel ធ្វើម្ហូបបងប្អូនគ្នាទាំងអស់នឹងទទួលបានពីម្ចាស់ Channel ផ្ទាល់ផងហើយយើងទៅ Grow Up ទាំងអស់គ្នាផងដែរហើយចេះធ្វើម្ហូបទៀតអូខេ Channel បន្តទៀតគឺឈ្មោះថាខ្មែរអង្គរ Lifestyle បាទខ្មែរអង្គរ Lifestyle ក៏ជា Channel ដែលធ្វើពីម្ហូបដែរបងប្អូនគ្នាអាចស្គាល់ Channel គាត់បានដើម្បីទទួលបាននូវបទពិសោធន៍ជាមួយនឹងការធ្វើម្ហូបចែករំលែកថ្មីថ្មីបាទ Grow Up ទាំងអស់គ្នាណាបងប្អូននេះព្យាយាមចឹងគឺជា channel ល្អសម្រាប់បងប្អូនទាំងអស់គ្នាដែលជាស្ត្រីមេផ្ទះហើយបើសិនជាអាចបងប្អូននេះណាខ្លាញ់ playlist នេះបងខ្មែរអង្គរ lifestyle បងអាចបំបាយ playlist ពាក់ព័ន្ធនឹងជៀនឆាស្ងោរអាំងអីហ្នឹងយើងបំបាយ playlist មួយមួយមកដើម្បីងាយស្រួលក្នុងការធ្វើ decor ខាងមុខបាទអូខេនេះ decor ល្អហើយប៉ុណ្ណឹងប៉ុន្តែយើងអាចបែងចែកជាមួយនឹង playlist នេះនេះពេលខ្លះ audience យើងក៏ចង់ធ្វើម្ហូបស្ងោរចង់ធ្វើម្ហូបឆាជៀនញាំអីបងអាចបំបាយ playlist បានអញ្ចឹងងាយស្រួលដល់ audience យើងដែលគាត់ចូលមកទស្សនានៅ channel យើងបាទអរគុណច្រើនអញ្ចឹង channel បន្តគឺឈ្មោះថា Siêu Mây Drawing បាទ Siêu Mây Drawing គឺជា channel មួយដែលធ្វើអំពីការគូរគំនូរបាទប្អូនស្រីស្អាតមែនតើក្នុងការទឹកដៃគូរនិងការផាត់ពណ៌បាទនេះថ្ងៃក្រោយអាចខ្លាយជាជាងគំនូរមួយយ៉ាងចំណានផងដែរបាទអរគុណច្រើនអញ្ចឹងកុំភ្លេចណាបងប្អូនគ្នាគាំទ្រទាំងអស់គ្នាដើម្បីឲ្យមានថាលើកទៅចិត្តដល់បងស្រីក្នុងការគូគំនូរបន្ថែមទៀតដល់ក្មេងៗឲ្យគាត់រៀនគូតាមទៅពេលដែរទឹកដៃល្អក្មេងៗគាត់ឃើញទៅគាត់ព្យាយាមគូអញ្ចឹងការបណ្ដោះគំនិតកូនតាំងពីតូចក្មេងៗតាំងពីតូចឲ្យគាត់ចេះស្រឡាញ់សិល្បៈធ្វើឲ្យគាត់ហ្នឹងមានថាការអប់រំល្អការអប់រំបែបសិល្បៈណាអូខេអរគុណច្រើនចឹង channel បន្តទៀតឈ្មោះថា Mr. Bonzi Gaming បាទ Mr. Bonzi Gaming គឺជា channel ដែលធ្វើពី game បងប្អូននេះអាចចូលទៅកាន់ channel គាត់ដើម្បី subscribe និងទទួលបានពីម្ចាស់ channel ផ្ទាល់ហើយ channel បន្តទៀតគឺឈ្មោះថា Zella Game Officer ក៏ជា channel មួយដែលធ្វើពី game ដែរបងប្អូននេះអាចទៅ score គាត់បានដើម្បីទទួលបាន subscribe ត្រឡប់មកវិញពីម្ចាស់ channel ផងដែរបាទ channel បន្តទៀតគឺឈ្មោះថា Prochi Gaming បាទជា channel ដែល game ដែរបាទចិត្តទៅលេង game ទាំងអស់គ្នាអញ្ចឹងកុំភ្លេចណាគាំទ្រទាំងអស់គ្នាទៅដើម្បី grow up ទាំងអស់គ្នាព្យាយាមជួយដំណងល្អមទាំងអស់គ្នាបាទហើយ channel ចុងក្រោយគឺឈ្មោះថា B+ Team បាទគឺជា channel មួយដែលធ្វើពីកំ plain បាទនេះសកម្មភាពកំ plain គឺទៅសារមែនទែនអ្នកដែលធ្វើវីដេអូបែបនេះគឺពូកែទាំងការដឹកសម្ដែងទាំងការសរសេរអត្ថបទទាំងការចាប់ប្លង់ទាំងការថតនិយាយទៅគឺត្រូវការសហការគ្នាជាក្រុមតែម្ដងអញ្ចឹងពេលខ្លះខ្ញុំទៅសារមែនទែនក្នុងការថតមួយមួយមិនងាយណាអូខេ
បាទអរគុណច្រើនអញ្ចឹងកុំភ្លេចគាំទ្រទាំងអស់គ្នាដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់ហើយយើងអាចដឹងពីគេហៅថាសិលសាស្ត្រឬចិត្តសាស្ត្រវិធីសាស្ត្រក្នុងការធ្វើវីដេអូឲ្យល្អមានភាពតាក់ទាញដល់អ្នកមើលបាទអរគុណច្រើនធ្វើវីដេអូតម្រូវអ្នកមើលណាបងប្អូនគ្នាហើយឲ្យមានប្រយោជន៍ដល់អ្នកមើលផងដែរបាទអរគុណបាយបាយ